along <Sanly> នៃជាទីមេត្រីនៅក្នុងកិច្ចពិភាក្សា forest talk កាលពីចុងសប្តាហ៍កន្លងទៅនេះអ្នកណែនាំពាក្យក្រសួងកាងារនិងបណ្ដោះបណ្ដាវិទ្យាសាស្ត្របានបញ្ចូលអំពីលក្ខខណ្ឌដែលអ្នកប្រកបរបរតូចតូចអាចสนับสนุนបានសមាជិកបសសបាន នៅក្នុងកិច្ចពិភាក្សា Fresh Talk នេះចុងសបដាកំឡុងថ្ងៃនេះលោកកតាអ៊ុនរដ្ឋលេខាធិការនិងជាអ្នកណែនាំពីกระทรวงកាងារនិងបណ្ដោះបណ្ដាវិទ្យាជីវៈបានបញ្យលអំពីលក្ខខណ្ឌដែលបងប្អូនអ្នកប្រកបប្រព័ន្ធសេដ្ឋកិច្ចក្រៅប្រព័ន្ធអាចស្នើសម្បន្ទបសស។តាមអ្នកណែនាំពីរូបនេះកាត់ត្រឹមថ្ងៃទី30ខែមករាឆ្នាំ2024ពររដ្ឋខ្មែរដែលបានចុះឈ្មោះជាសមាជិកបសសមានចំនួនសរុបចំនួន133,315អ្នកក្នុងនោះបុគ្គលស្វ័យនិយោជឬអ្នកប្រកប របបទូចទូចមាន114699អ្នកហើយសមាជិកបសសដែលបានទៅប្រើប្រាស់សេវា72773ដងសរុបចំណាយមានជាង1ក្បៀស4000លីនរៀលផងដែរសូមជម្រាបថាកម្មវិធីថ្ងៃទី4ខែវិច្ឆិកាឆ្នាំ2023សម្តេចធិបតីលោកបានប្រកាសដោយអនុវត្តគណៈទីរបបសន្តិសុខសង្គមផ្នែកថែទាំសុខភាពតាមរបបភៀកទានសមាជិក សម្រាប់បុគ្គលស្វ័យញយោជក៏ដូចជាអ្នកនៅក្នុងបន្ទុកសមាជិកបអសសហើយយើងឃើញថាគិតមកដល់ដើមខែទី30ខែមករាឆ្នាំ2024នេះយើងឃើញមានអ្នកចុះឈ្មោះសរុបចំនួន133,315អ្នកក្នុងនោះបុគ្គលស្វ័យញយោជមាន114,699អ្នកនិងអ្នកក្នុងបន្ទុកសមាជិកបអសសមាន118,000 បុរិយ146អ្នកដូច្នេះសមាជិកបសុសរប្រៃតេតមសុខភាពក៏ដូចជារបស់ភ្នាក់ងារសម្បត្តិនេះបានទៅប្រើប្រាស់សេវាដែលគិតទៅថ្ងៃ30មករានោះមានចំនួន72773ដងហើយមានការចំណាយទូទាត់តាមតាមកលិកសរុបមានចំនួន1415ក្បៀស50លៀនរៀលដូច្នេះហើយច្រើនអ្នកដែលបងប្អូនយើងបានចូលរួមក្នុងក្នុងធំការ ហើយខ្ល ਾਇ ជសមាជិកបសសជួនរបៀបថាបុគ្គលស្វ័យញយុជនេះគឺជាបុគ្គលដែលមានធ្វើការទទួលប្រាក់ខែពីនិយោជជុទេគាត់គឺជាបុគ្គលឯករាជ្យនៅក្នុងការងារចិញ្ចឹមជីវិតដូចជាអ្នករត់ផាសស្អាប់អ្នករត់ម៉ូតូដុបឬមួយក៏អ្នកលក់ដូរតាមផ្ទះឬតាមដងផ្លូវជាតាមដែលពួកគាត់អាចទៅចុះខ្ល ਾਇ ជសមាជិកបសសហើយទី2គឺបុគ្គលស្ថនៅក្រោមបន្ទុកសមាជិកបសសឧទាហរណ៍ថាកម្មករនិយោជិតវិញ កັບជាសមាជិកបសសចា៎អញ្ចឹងក្រមគ្រូសាក៏មានប្តីឬប្រពន្ធកូនដែលមានអាយុក្រោម18ឆ្នាំមានថាក៏អាចទៅចុះឈ្មោះដោយភ្ជាប់ជាមួយនឹងអត្តសញ្ញាណប័ណ្ណសម្បត្តិកំណើតប័ណ្ណគ្រូសាសភៅគ្រូសាដើម្បីធ្វើការចុះឈ្មោះបានទាំងអស់អត់ទៅនៅក្នុងក្នុងបន្ទុកបានគ្រូសាគឺបានទាំងអស់ក្រោម18ឆ្នាំប៉ុន្តែពួកក៏ត្រូវមានការបង់ដោយសមាជិកគោលការណ៍បង់ដោយសមាជិកគឺក្នុងម្នាក់15500រៀលក្នុងមួយខែ ចង់បាយយើងយកគិតក្នុង30ថ្ងៃក្នុងមួយថ្ងៃគាត់ចំណាយតែ520រៀលទេក្នុងមួយខែក្នុងការបង់ថ្លៃសមាជិករបស់សសនេះតាមបទភៀកទានសមាជិកប៉ុន្តែទួយទៅវិញគឺប្រយោជន៍ដែលគាត់បានទទួលបានគឺគាត់បានទទួលការពិនិត្យព្យាបាលជំងឺដែលមិនគិតប្រាក់ តែគាត់អាចសន្សំលុយក្នុងមួយខែរបស់គាត់នឹងអាចរហូតដល់ទំ20ឬ30ដុល្លារណោះគាត់សន្សំលុយបានពីការចំណាយទៅលើការព្នេសុខភាពនេះជាគុណប្រយោជន៍មួយទៀតឯចំពោះ ಮಂತ್ರಿ រាជការសាធារណៈក៏ដូចជានគរបាលជាតិគាត់អាចជីបន្ទុកនៃបសុសរមិនដឹងប្រពន្ធឬប្តីឬកូនរបស់គាត់ក៏8 10ឆ្នាំក៏អាចទៅធ្វើបានដែរហើយមិនមានការបង់15,600រៀលដោយគាត់ទេនេះជាបន្ទុករបស់រដ្ឋក្នុងការបង់ជួស ចឹងវាជាករណីមួយទលំទលៀងណាស់ដែលបងប្អូនជាបរតហើយរៀងរាល់ថ្ងៃនេះកំពុងតែសម្បុករាប់រយអ្នកនៅមួយថ្ងៃក្នុងការទៅចោះឈ្មោះទទួលបានបានបោះសំសក្នុងរបបភិគិណសមាជិកសម្រាប់ថែទាំសុខភាពរបស់ពួកគាត់កម្មវិធីនេះឧបត្ថម្ភដោយស្រាបៀកម្ពុជា